บาดจุ่มเรียบส่วนส่งสวากุมการชาแนลบางเรียนพิซซ่าโปรตีบาดสุดได้ปองปองสถานีดำมวยแตงออกนี้บาดจิตินักระลึกบาดท่านี้ลูกครูหนึ่งเจนวิดเอาทำไมมือเตียนนะบาดเตะตองเตนังกาบางเรียนพิซซ่าคลาสสำหรับสถานีดำมวยบาดเจ้ายืนบานศึกษาจุ่มพุกตีปรำปีรวยหายเจนท่านี้ยืนหนึ่งบรรโตเชื่อมวยหนึ่งจุ่มพุกตีปรำใบบาดเชฟเทอร์เอ็ดจุ่มพุกตีปรำใบเฟเวอริตส์ปราธาวัฒน์สมนอบเจ็ดUnit 1 មេរៀនទី1 3 favorites ប្រែថាវត្ថុសំណប់ចិត្តចំនួន3នៅក្នុង section A យើងសិក្សាទៅលើ3ចំណុចបាទចំណុចទី1 talk about the pictures បាទចូលនិយាយអំពីរូបភាពបាទចំណុចទី2 read the story ចូលអានរឿងហើយចំណុចទី3 ask and answer the question ចូលសួរហើយឆ្លើយសំណួរWrite the answers in your notebook. បាទចូលសរសេរចម្លើយនៅក្នុងសៀវភៅកត់ត្រារបស់អ្នកបាទអញ្ចឹងជាដំបូងបងប្អូនសូមកុំលេងមើលរូបភាពណាបាទអឺឆ្លើយសំណួររបស់ខ្ញុំ How many pictures can you see? តើអ្នកឃើញរូបភាពប៉ុន្មានអញ្ចឹងអ្នកត្រូវឆ្លើយថា I can see 2 pictures. ខ្ញុំឃើញរូបភាព2ខ្ញុំសួរបន្តទៀតណាបាទ What can you see in picture 1? តើអ្នកឃើញអ្វីក្នុងរូបភាពទី1ចំណុចនេះឆ្លើយ In picture 1 I can see a man and a woman they are watching television បាទក្នុងរូបភាពទី1ខ្ញុំឃើញបុរសម្នាក់និងស្ត្រីម្នាក់ពួកគេកំពុងតែមើលទូរទស្សន៍ What can you see in picture 2 តើអ្នកឃើញអ្វីនៅក្នុងរូបភាពទី2បាទចំណុចនេះឆ្លើយថា In picture 2 I can see but two princes បាទក្នុងរូបភាពទី2ខ្ញុំឃើញអឺបាទ sorry បាទ two people បាទសំទោសណាបាទ two people បាទ prince and princess បាទឃើញមនុស្សពីរនាក់គឺបាទព្រះកុមារមួយអង្គនិងព្រះធីតាមួយអង្គអូខេចុះតោះនេះសូមបន្តទីមកចូលមកកានអត្ថបទយើងណាបាទ Last night Monica and Mai stayed at home យប់មិញ Monica ហើយនិង Maiបាននៅផ្ទះ and they watch their favorite film ហើយពួកគាត់បានទស្សនាភាពយន្តសំណប់ចិត្តរបស់ពួកគាត់ The princess គឺព្រះធីតា It was about an Indian princess ភាពយន្តនោះនិយាយអំពីព្រះធីតាជនជាតិឥណ្ឌាមួយអង្គ who was suffering from the summer heatដែលបានកំពុងតែបាទរងទុក្ខវេទនាបាទដែលបានកំពុងតែរងទុក្ខវេទនា from the summer heat ដោយសារតែ from ហើយបើដោយសារតែណាដោយសារតែកម្ដៅនីរដូវក្ដៅ which was so hot that her gold jewelry burned her skin ដោយសារតែកម្ដៅនីរដូវក្ដៅដែលក្តៅខ្លាំងណាស់ណាបាទ which was so hot that ដែលក្តៅខ្លាំងណាស់អញ្ចឹងហើយបានជា her gold jewelry គ្រឿងអលង្ការមាសរបស់ព្រះនាងបាទគ្រឿងអលង្ការមាសរបស់ព្រះនាង burn her skin បានធ្វើឲ្យរលាកស្បែករបស់ព្រះនាង one hot dayនាថ្ងៃក្តៅមួយ while she was lying in her bath ខណៈពេលដែលព្រះនាងបានកំពុងតែបាទកំពុងតែដេកលេងនៅក្នុងអាងទឹករបស់ព្រះនាងបាទកំពុងតែដេកលេងនៅក្នុងអាងទឹករបស់ព្រះនាង which was in the shape of a seashellដែលមានរាងដូចជាសម្បកសពិយសត្វបាទដែលមានរាងណា in the shape of ដែលមានរាងដូចទៅនឹង a seashell ដែលមានរាងដូចទៅនឹងសម្ដូចទៅនឹងសម្បកសពិយសត្វសមុទ្រស្គាល់សពិយសត្វនោះនេះណាគឺសម្បកដូចជាសម្បកងាវអញ្ចឹងណាបាទដែលមានរាងដូចជាសម្បកសពិយសត្វសមុទ្រ sea tram បាទណា sea tram យើងអាន tram sea tram yet again ព្រះនាងបានស្រមើស្រមៃម្ដងទៀត about her palace អំពី
វាំងរបស់ព្រះនាង up in the cool mountains អំពីវាំងរបស់ព្រះនាង up in the cool mountains វាំងរបស់ព្រះនាងនៅក្នុងជួរភ្នំដ៏ត្រជាក់ The journey across the desert was long and dangerousការធ្វើដំណើរឆ្លងកាត់បាទណាបាទការធ្វើដំណើរឆ្លងកាត់វាខ្សាច់ was long បាទឆ្ងាយណា and dangerous ហើយប្រកបទៅដោយគ្រោះថ្នាក់ but she decided that ប៉ុន្តែព្រះនាងបានសម្រេចចិត្តថា there was just no alternative បានសម្រេចចិត្តថា there was just no alternative សម្បាបានសម្រេចចិត្តថាពុំមានជំរឿផ្សេងនោះទេបាទ alternative បោះជំរឿណា there was just no alternative បាទពុំមានជំរឿផ្សេងទៀតទេ on the third day នៅថ្ងៃទី3 the princess was traveling on her favorite horseបាននៅថ្ងៃទី3ព្រះនាងបានកំពុងតែធ្វើដំណើរនៅលើសេះសំណប់ចិត្តរបស់ព្រះនាងបាទ when she was caught in a terrible sandstorm បាទពេលនោះព្រះនាងត្រូវបានជាប់នៅក្នុងខ្ជុះខ្សាច់ដ៏កាចសាហាវណាបាទ a terrible sandstorm បាទខ្ជុះខ្សាច់ដ៏ធ្ងន់ធ្ងរឬក៏ដ៏កាចសាហាវ4 hours អរយៈពេល4ម៉ោង she couldn't see បាននាងមើលអ្វីមិនឃើញព្រះនាងមើលអ្វីមិនឃើញ and when the storm finished ហើយនៅពេលដែលព្យុះបានបញ្ចប់ she was lost ព្រះនាងក៏បានវង្វេង she was trying to find her wayបាទព្រះនាងបានកំពុងតែព្យាយាមស្វែងរកផ្លូវរបស់ព្រះនាង When she met some soldiers ពេលនោះព្រះនាងក៏បានជួបជាមួយនឹងទាហានមួយចំនួន Who stopped her ដែលបានបញ្ឈប់ព្រះនាង As they were taking her into their cityនៅពេលដែលពួកគេបានកំពុងតែនាំព្រះនាងចូលទៅក្នុងទីក្រុងរបស់ពួកគេ The ruler saw her from his window The ruler បានសម្ដៅទៅលើមេសម្ដៅទៅលើអ្នកគ្រប់គ្រងឬក៏អាចស្ដេចផែនដីបានណាបងប្អូន The ruler saw her from his window បាទស្ដេចផែនដីបានឃើញនាងតាមបង្អួចរបស់ព្រះអង្គ and send for her ហើយក៏បានទៅជួបនាង when the princess explained who she was នៅពេលដែលព្រះនាងបានពន្យល់Who she was, ថាតើព្រះនាងជានរណា The prince invited her to stay with him. ព្រះរាជកុមារឬព្រះកុមារឬក៏ព្រះអង្គបានអញ្ជើញនាងឲ្យចូលទៅស្នាក់នៅជាមួយនឹងព្រះអង្គ in his palace. បាទ in his palace នៅក្នុងវាំងរបស់ព្រះអង្គ Then, បន្ទាប់មក several days later,ជាច្រើនថ្ងៃក្រោយមក He took her to her palace ព្រះអង្គបាននាំព្រះនាងទៅកាន់វាំងរបស់ព្រះនាងវិញ up in the mountains បាននៅក្នុងជួរភ្នំ A year later they got married មួយឆ្នាំក្រោយមកពួកគេក៏បានរៀបអភិសេក The film reminded Monicaand my of their holidays in Nepal ភាពយន្តនេះបានធ្វើឲ្យបាទ remind ធ្វើឲ្យនឹកឃើញណាបាទបានធ្វើឲ្យ Monica និង Mai នឹកឃើញការដើរលំហែកាយរបស់ពួកគេ in Nepal នៅក្នុងប្រទេស Nepal
when they had walked together in the Himalayas នៅពេលដែលពួកគេបានដើរជាមួយគ្នានៅតាមជួរភ្នំហិមាឡ័យ That was my favorite holiday said my my បាននិយាយថានោះគឺជាកន្លែងដើរលំហែកាយសម្រាប់ចិត្តរបស់ខ្ញុំបាទ my បាននិយាយថាបាទនោះគឺជាការដើរលំហែកាយសម្រាប់ចិត្តរបស់ខ្ញុំ Let's go there again បាទចាំទៅទីនោះម្ដងទៀតបាទអញ្ចឹងយើងតោះនេះសូមចូលកាន់ទំព័របន្ទាប់ណាបាទបាទអញ្ចឹងសម្រាប់ទំព័របន្ទាប់គឺយើងត្រូវឆ្លើយសំណួរណាបាទថ្ងៃនេះបាទយើងមើលសំណួរទី1បាទ why did the princess jewelry burn her skin ហេតុអ្វីបានជាគ្រឿងអលង្ការរបស់ព្រះធីតាបានធ្វើឲ្យរលាកស្បែករបស់ព្រះនាងបាទ number 2 why was she lying in the bus do you think តានេះគិតថាហេតុអ្វីបានជាព្រះនាងបានកំពុងតែដេកនៅក្នុងអាងទឹករបស់ព្រះនាង number 3 how did she get lost in the desert តានាងបាព្រះនាងបានវង្វេងនៅក្នុងវាលខ្សាច់នោះតាមរបៀបណា and number 4What are the three favorites? តើអ្វីគឺជាវត្ថុសំណប់ចិត្តទាំង3? Number 5. Why did Monica and Mike like the film so much? Do you think? តើអ្នកគិតថាហេតុអ្វី Monica និង Mike ចូលចិត្តភាពយន្តនោះខ្លាំងម្ល៉េះ?បាទចឹងតោះនេះបាទឆ្លើយសំណួរនោះបានទេ?បាទដើម្បីកុំឲ្យខាតពេលទៅឆែកចម្លើយជាមួយលោកគ្រូបងប្អូនណាបាទ season A ណាផ្នែក A បាទ answer the question ចូលឆ្លើយសំណួរ Why did the princess jewelry burn her skin បាទហេតុអ្វីបានជាគ្រឿងអលង្ការរបស់ព្រះធីតាបាទបានធ្វើឲ្យរលាកស្បែករបស់ព្រះនាងជាងពាក្យ jewelry យើងសរសេរពីរបៀបគាត់ណាបាទសរសេរបែបនេះជាបងអង់គ្លេសបែបនេះរបស់អាមេរិកាំងប៉ុន្តែយើងអានដល់ jewelry ដូចគ្នាចម្លើយ because it was so hot in India during the summer ពីព្រោះអាកាសធាតុក្តៅខ្លាំងណាស់នៅក្នុងប្រទេសឥណ្ឌានៅក្នុងកំឡុងរដូវក្តៅបាទ number 2 why was she lying in her bus do you think តានេកថាហេតុអ្វីបានជាព្រះនាងកំពុងតែដេកនៅក្នុងអាងទឹករបស់ព្រះនាងចម្លើយ probably it was so hot ប្រហែលជាអាកាសធាតុក្តៅខ្លាំងពេកប្រហែលជាអាកាសធាតុក្តៅខ្លាំងពេក number 3 how did she get lost in the desert បាទបាត់ដឹកមួយណា in the desert បាទតើព្រះនាងបានវង្វេងនៅតាមឆ្នេរខ្សាច់នោះតាមរបៀបណាចម្លើយ she got caught in a terrible sandstorm ព្រះនាងបានជាប់នៅក្នុងព្យុះខ្សាច់ដល់កំណាច and couldn't see the way ហើយមើលផ្លូវមិនឃើញ number 4 what are the three favorites តើអ្វីគឺជាវត្ថុសំណប់ចិត្តចំនួន3 the film ទី1គឺភាពយន្ត The Princess Horse សេះរបស់ព្រះធីតា and the holidays in Nepal ហើយនឹងការដើរលំហែកាយក្នុងប្រទេសនេប៉ាល់ Number 5 Why did Monica and Mike like the film so much do you think តានេះគិតថាហេតុអ្វី Monica និង Mike ចូលចិត្តភាពយន្តនោះខ្លាំងម្ល៉េះចម្លើយ Probably it reminded them of their favorite holiday ប្រហែលជាវាបានធ្វើឲ្យពួកគេនឹកឃើញពីការដើរលំហែកាយសំណប់ចិត្តរបស់ពួកគេ which was in Nepal ដែលស្ថិតនៅក្នុងប្រទេសនេប៉ាល់បាទអញ្ចឹងសម្រាប់ season A គឺបញ្ចប់ប៉ុណ្ណឹងគាត់ណាបាទជាបន្តទៀតយើងជួបគ្នាជាមួយ season B បន្តបាទ season B គាត់ណាផ្នែក B ว่าយើងមាន4ចំណុចណាបាទ one talk about the photographបាទចូលនិយាយអំពីរូបថត
to read the clues ចូលអានពាក្យដែលគេឲ្យណានេះ clue នេះពាក្យគេឲ្យណា3 read the story ចូលអានរឿង and 4 use the clues ចូលប្រើប្រាស់ពាក្យដែលគេឲ្យ in the correct form នៅក្នុងទម្រង់ដែលត្រឹមត្រូវ to fill in the gaps in the story ដើម្បីបំពេញចន្លោះនៅក្នុងរឿងបាទចឹងតោះនេះណាគឺកន្លែងនេះគឺយើងមានពាក្យ plan បើថាមានគម្រោង play បើថាលេង pray បួងសួង stay ស្នាក់នៅ walk ដែរអូខេចឹងគេឲ្យយើងបំពេញវាណាតោះនេះចឹងខ្ញុំអានជូនបើតែដល់មិនទាន់បំពេញទេណាគាត់អានជូនតា After Monica and my got married they went on holiday to Nepal to Nepal they flew from Phnom Penh to Bangkok and from Bangkok to Kathmandu ba Kathmandu chi ti krong nai prateh Nepal ba while they in Kathmandu they met a tour guide who told them that they should walk in the mountains it's a really exciting experience he said they looked at a map and blah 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 an interesting route through a number of villages the next morning they set off early after about 2 hours as they blah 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 through a small village monica noticed a beautiful temple one or two people blah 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 in it near the temple some small boys blah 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 football high above the village the mountains rose into the blue sky monica and my felt happy បាទទាំងអស់គ្នាចឹងនៅក្នុង session B នេះគេឲ្យយើងបំពេញចន្លោះណាបាទចន្លោះយើងត្រូវបំពេញគឺកាលអីបាទគឺនៅក្នុងនេះសាច់រឿងរបស់យើងគឺប្រើកាល2គឺកាល present simple និង present continue ណាទាំងនេះអេជួយជួយជើមើលសិនណាអធិស្ស្រ័យមែននេះបាទអធិស្ស្រ័យមែន present simple present continue នេះគឺបាទ past simple និង past continue ហ្នឹងគឺជាប្រើកាល past simple និង past continue ណាអញ្ចឹងយើងទៅឆែកចម្លើយទាំងនេះមកបាទ season B ផ្នែក B by fill in the gaps with the clues in the box below with the correct forms បាទចូលបំពេញចន្លោះជាមួយនឹងពាក្យដែលគេឲ្យនៅក្នុងប្រអប់ខាងក្រោមជាមួយនឹងទម្រង់ដ៏ត្រឹមត្រូវតែយើងមើលដល់នេះមក After Monica and Mike got married ក្រោយពី Monica និង Mike បានរៀបការហើយ they went on holiday to Nepal ពួកគេបានទៅដើរលំហែកាយទៅកាន់ប្រទេសនេប៉ាល់ they flew from Phnom Penh to Bangkok ពួកគេបានជិះយន្តហោះពីភ្នំពេញទៅកាន់ទីក្រុងបាងកក and from Bangkok to Kathmandu ហើយចេញពីទីក្រុងបាងកកទៅកាន់ទីក្រុងកាត់ម៉ាន់ឌូប្រទេសនេប៉ាល់បាទណាទីកាត់ម៉ាន់ឌូបាទទីក្រុងកាត់ម៉ាន់ឌូប្រទេសនេប៉ាល់ while they were staying in Kathmandu ខណៈពេលដែលពួកគេបានកំពុងតែស្នាក់នៅក្នុងទីក្រុងកាត់ម៉ាន់ឌូ they met a tour guide ពួកគេបានជួបជាមួយនឹងអ្នកនាំភ្ញៀវទេសចរម្នាក់ who told them that ដែលប្រាប់បែបបានប្រាប់ពួកគេថា they should walk in the mountains ពួកគេគួរតែទៅដើរលេងនៅតាមជួរភ្នំ it's a really exciting experience he said បាទយើងអាណា exciting ក៏បាន exciting ក៏បានណា exciting បែបអង់គ្លេស exciting បែបអាមេរិកណាបាទបាទគាត់បាននិយាយថាវាពិតជាបបិសោតមួយដែលគួរឲ្យរំភើប they looked at a map ពួកគេបានកលៃបើផែនទី and plan an interesting route ហើយបានមានបាទ and plans an interesting route through a number of villages ហើយមានគម្រោងបាទធ្វើដំណើរតាមផ្លូវដែលគួរឲ្យចាប់អារម្មណ៍ហើយមានគម្រោងធ្វើដំណើរតាមផ្លូវដែលគួរឲ្យចាប់អារម្មណ៍ through the number of villages កាត់តាមភូមិមួយចំនួនណា a number របស់មួយចំនួនណាa number របស់នេះមួយចំនួនកាត់តាមផ្លូវភូមិមួយចំនួន the next morning នៅព្រឹកបន្ទាប់ they set off early ពួកគេបានចេញដំណើរពីព្រលឹម
After about 2 hours, ប្រហែលជា2ម៉ោងក្រោយមក as they were walking through a small village. អឺហ្នឹងបកគណៈពេលបាទគណៈពេលដែលពួកគេបានកំពុងតែដើរកាត់បាទភូមិតូចមួយ Monica noticed, Monica បានកត់សម្គាល់ a beautiful temple.បានកត់សម្គាល់ទៅលើប្រាសាទដ៏ស្រស់ស្អាតមួយ one or two people were praying in it បាទមនុស្សម្នាក់ឬក៏ពីរនាក់បាទបានកំពុងតែបួងសួងនៅក្នុងប្រាសាទនោះ near the temple នៅក្បែរប្រាសាទ some small boys បាទក្មេងប្រុសតូចៗមួយចំនួន were playing football បានកំពុងតែលេងបាល់ទាត់ high about the village ba nou khpoh pi leu phum ba high about the village ba nou khpoh pi leu phum the mountains rose into the blue sky ba chua phnom ban lich trodaet ba rose lae ba chua phnom ban lich trodaet nou knong meik po khieu monica and my felt happy ba monica nang mai sabai chit khlang na បាទអញ្ចឹងតោះនេះសម្រាប់ season B គឺមានប៉ុណ្ណឹងក៏ណាបាទជាបន្តទៀតចូលទៅកាន់ season C ជាមួយនឹងលោកគ្រូបាទចូលមកកាន់ season C ក៏ណាតោះ Arise a story ចូលអានរឿងមួយ Either write about your favorite film or your favorite animal or your favorite holiday បាទចូលបាទចូលទៅ say អំពីភាពយន្តបាទចូលសរសេរអំពីភាពយន្តសំណប់ចិត្តរបស់អ្នកឬក៏សត្វសំណប់ចិត្តរបស់អ្នកឬក៏ការដើរលំហែកាយសំណប់ចិត្តរបស់អ្នក Explain why it is your favorite បាទសូមពន្យល់ពីមូលហេតុដែលវាជាវត្ថុសំណប់ចិត្តរបស់អ្នកបាទទាំងអស់គ្នាអញ្ចឹងនៅក្នុងនេះក៏យើងមានប្រធានបទ3បាទសរសេរពីភាពយន្តសំណប់ចិត្តក៏បានសត្វសំឡាប់ចិត្តក៏បានឬក៏ការដើរលំហែកាយសំឡាប់ចិត្តក៏បានក៏ប៉ុន្តែថ្ងៃនេះលោកគ្រូនឹងលើកយកសំណេរមួយគឺបាទ your favorite film បាទភាពយន្តសំឡាប់ចិត្តរបស់អ្នកអញ្ចឹងអ្នកទាំងនេះសូមបាទទៅតាមដានសិក្សាជាមួយលោកគ្រូបន្តហើយលោកគ្រូគាត់នៅប្រាប់ថានេះគឺជាគ្រាន់តែជាសំណេរគំរូមួយសម្រាប់បងប្អូនទេអញ្ចឹងបងប្អូនអាចដូរទៅសំណេរផ្សេងៗបាទហើយបើសិនជាបងប្អូនចង់បានណាបាទចង់បានសំណេរតាក់ទងទៅនឹង animal ឬក៏ holiday នេះតាក់ទងនេះសូមធ្វើការ comment នៅក្នុង YouTube ណាចាំ share ដាក់ឲ្យអរគុណដែលសូមចូលមកកាន់បាទ season C របស់យើងណាបាទបាទ season C បាទផ្នែក C write a paragraph about your favorite film or movie ចូលសរសេរកថាខណ្ឌអំពីភាពយន្តសំណាប់ចិត្តរបស់អ្នកបាទ film នេះក៏ភាពយន្តបាទ movie នេះក៏ភាពយន្តដែរណាតាអញ្ចឹងប្រធានបទថ្ងៃនេះលោកគ្រូនឹងសរសេរអំពីសត្វណាបាទអេសំទោសសរសេរភាពយន្តអធិស្ឋានតោះ My favorite movie is the cartoon Tom and Jerry ភាពយន្តសម្រាប់ចិត្តរបស់ខ្ញុំគឺភាពយន្តគំនូរជីវចលដែលមានចំណងជើងថា Tom and Jerry Tom is a cat with a blue and white color Tom គឺជាឆ្មាដែលមានរោមពណ៌ខៀវបាទលីសហ៊ី keeps the house បាទ for a normal family វា keep the house បាទយាមផ្ទះណាបាទវាយាមផ្ទះឲ្យគ្រួសារធម្មតាមួយ and has a very free life ហើយជីវិតប្រកបដោយសេរីភាព and has a very free life ហើយមានជីវិតប្រកបដោយសេរីភាពHis job is chasing Jerry day by day. មុខរបររបស់វាគឺបាទមុខរបររបស់វាគឺមិនកំពុងទេណាមុខរបររបស់វាគឺការដេញចាប់ Jerry ពីមួយថ្ងៃទៅមួយថ្ងៃស្អីគេ Jerry? Jerry is a brown house mouse. Jerry គឺជាកណ្ដុរនៅតាមផ្ទះដែលមានសម្បល់ប្រផេះHe usually lives in the deep caves. បាទ he usually lives in the deep caves. ជាធម្មតាបាទវារស់នៅក្នុងរុនដ៏ជ្រៅណាបាទរូមដ៏ជ្រៅ
cave នឹង room a deep cave room ដ៏ជ្រៅ behind the wall នៅក្រោយជញ្ជាំង although they hate each other so much ទោះបីជាពួកវាស្អប់គ្នាខ្លាំងយ៉ាងណាក៏ដោយ and always find ways to hurt one another ហើយតែងតែរកមធ្យោបាយ find way ណារកមធ្យោបាយ to hurt another one ហើយរកតែងតែរកមធ្យោបាយបញ្ឈឺគ្នាបាទ hurt another one ណាហើយរកមធ្យោបាយបញ្ឈឺគ្នា when Tom and Jerry falls into really dangerous situationនៅពេលដែលថមឬក៏ជេរីលាក់នៅក្នុងស្ថានភាពគ្រោះថ្នាក់បាទនៅពេលដែលថមឬក៏ជេរីធ្លាក់នៅក្នុងស្ថានភាពដ៏គ្រោះថ្នាក់ they both become one another's savior តាពីយ៉ាង savior ណាអ្នកជួយសង្គ្រោះពួកគេទាំងពីរបាទคล้ายទៅជាអ្នកជួយសង្គ្រោះគ្នាបាទ one another's savior អ្នកជួយសង្គ្រោះគ្នាThe film is an endless confrontation between Tom and Jerry. ភាពយន្តនោះបាទគឺជាការប្រឈមមុខបាទ confrontation ការប្រឈមមុខគឺជាការប្រឈមមុខគ្មានទីបញ្ចប់ between Tom and Jerry រវាង Tom ហើយនិង Jerry bring plenty of laughter for the audiences Tom ហើយនិង Jerryបាទណាបាទរវាងថមនិងជេរីនាំមកនៅបាទនាំមកនៅសំណើចក្អាកក្អាយបាទ plenty of laughter នាំមកនៅសំណើចក្អាកក្អាយ for the audiences សម្រាប់ទស្សនិកជនឬក៏អ្នកទស្សនាបាទបាទអរគុណច្រើនដល់អ្នកគ្នាដែលបានតាមដានទស្សនាបាទវីដេអូមួយនេះគឺយើងសិក្សាទៅលើជំពូកទី8មេរៀនទី1ណាបាទឥឡូវនេះដល់ទីបញ្ចប់ណាហើយក៏សូមប្រាប់ដល់បងប្អូនទាំងនេះផងដែរប្រសិនបើបងប្អូនណាមិនទាន់បានចុច Subscribe Channel របស់លោកគ្រូទេសូមចុច Subscribe ក៏ដូចជាចុច Like និង Share វីដេអូនេះដល់មិត្តភ័ក្តិរបស់យើងផងណាដើម្បីបានរៀនទាំងអស់គ្នាបាទហើយ complete ចូលទៅឆែកមើលនៅក្នុង Channel របស់លោកគ្រូតាក់ទងទៅនឹងសំណេរផ្សេងៗដែលបងប្អូនត្រូវការហើយប្រសិនបើបងប្អូនចង់បានសំណេរប្រភេទណានោះឬក៏សំណេរទាំងអស់នោះបើមិនត្រូវចិត្តទេសូមធ្វើការ comment សុំណាលោកគ្រូនឹងធ្វើការធ្វើជាវីដេអូដាក់ជូនដល់បងប្អូនទាំងអស់គ្នាអរគុណសម្រាប់វីដេអូនេះលោកគ្រូសូមបញ្ចប់ត្រឹមនេះអរគុណច្រើន Bye-bye.